គណៈប្រតិភូគណៈកម្មការសាធារណការដឹកជញ្ជូនអាកាសចរស៊ីវិលប្រៃសណីទូរគមនាគមន៍ឧស្សាហកម្មរ៉ែធម្មពលពាណិជ្ជកម្មរៀបចំដែនដីនគររូបនីយកម្មនិងសំណង់នៃព្រឹទ្ធសភាគណៈកម្មការទី9ដឹកនាំដោយឯកឧត្តមអ៊ុំសិរិទ្ធប្រធានគណៈកម្មការបានអញ្ជើញចូលបំពេញបេសកកម្មឆ្វេងយល់អំពីវិស័យជាសមត្ថកិច្ចរបស់ខ្លួននៅកំពង់ផែស្វយ័តភ្នំពេញនិងកំពង់ផែស្វយ័តក្រុងព្រះសីហនុខេត្តព្រះសីហនុនាថ្ងៃទី12និងថ្ងៃទី13ខែកញ្ញាឆ្នាំ2024ក្នុងឱកាសនៃការចុះបំពេញបេសកកម្ម2ថ្ងៃនេះគណៈប្រតិភូគណៈកម្មការទី9ព្រឹទ្ធសភាបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងថ្នាក់ដឹកនាំនិងអ្នកបច្ចេកទេសកំពង់ផែស្វយ័តភ្នំពេញនិងកំពង់ផែស្វយ័តក្រុងព្រះសីហនុដើម្បីឆ្វេងយល់អំពីសមត្ថភាពក្នុងបច្ចុប្បន្ននិងបញ្ហាប្រឈមផ្សេងៗការប្រើប្រាស់ប្រព័ន្ធបច្ចេកវិទ្យានិងនវានុវត្តន៍បច្ចេកវិទ្យាឃ្លាំងស្តុកការលើកដាក់កុងតឺន័រនិងប្រព័ន្ធសុវត្ថិភាពអ្នកបច្ចេកទេសអ្នកឯកទេសនិងកម្មករផលប៉ះពាល់បរិស្ថានការអភិវឌ្ឍបច្ចេកវិទ្យាហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗរួមទាំងឃ្លាំងស្តុកទំនិញស្ថានីយ៍និងកន្លែងលើកដាក់ទំនិញនិងប្រមូលព័ត៌មានចាំបាច់ដើម្បីជាធាតុចូលក្នុងការជួយដល់រាជរដ្ឋាភិបាលក្នុងការបង្កើតគោលនយោបាយកាន់តែល្អប្រសើរប្រកបដោយគុណភាពនិងប្រសិទ្ធភាពដើម្បីបង្កើនការអភិវឌ្ឍកម្ពុជាក្នុងក្របខ័ណ្ឌនៃសមរណកម្មតំបន់និងពិភពលោកនាយុគសម័យបច្ចុប្បន្នក្រៅពីបំពេញទស្សនកិច្ចនៅកំពង់ផែគណៈប្រតិភូគណៈកម្មការទី9ព្រឹទ្ធសភាដឹកនាំដោយឯកឧត្តមអ៊ុំសិរិទ្ធប្រធានគណៈកម្មការបានអញ្ជើញជួបពិភាក្សាការងារជាមួយនឹងអាជ្ញាធរខេត្តព្រះសីហនុដឹកនាំដោយឯកឧត្តមម៉ាងស៊ីណេតអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុដើម្បីឆ្វេងយល់បន្ថែមអំពីការងារពាក់ព័ន្ធនឹងវិស័យជាសមត្ថកិច្ចរបស់គណៈកម្មការនៅសាលាខេត្តព្រះសីហនុបន្ទាប់ពីឯកឧត្តមម៉ាងស៊ីណេតអភិបាលនៃគណៈអភិបាលខេត្តព្រះសីហនុធ្វើសេចក្តីរាយការណ៍អំពីស្ថានភាពទូទៅរបស់ខេត្តព្រមទាំងការងារពាក់ព័ន្ធវិស័យជាសមត្ថកិច្ចរបស់គណៈកម្មការទី9ព្រឹទ្ធសភារួចមកតាងនាមគណៈកម្មការទី9ព្រឹទ្ធសភាឯកឧត្តមអ៊ុំសិរិទ្ធបានថ្លែងអំណរគុណចំពោះអាជ្ញាធរខេត្តព្រះសីហនុដែលបានបង្កលក្ខណៈងាយស្រួលដល់គណៈប្រតិភូគណៈកម្មការទី9ព្រឹទ្ធសភាដើម្បីទទួលបានការយល់ដឹងបន្ថែមអំពីការប្រើប្រាស់និងគ្រប់គ្រងហេដ្ឋារចនាសម្ព័ន្ធកំពង់ផែកំណត់បានបញ្ហាប្រឈមនិងឧបសគ្គសំខាន់ៗដែលកំពង់ផែកំពុងប្រឈមទាក់ទងនឹងសមត្ថភាពសុវត្ថិភាពផលប៉ះពាល់បរិស្ថាននិងទទួលបានទស្សនៈពីភាគីពាក់ព័ន្ធនានារួមទាំងអាជ្ញាធរកំពង់ផែជីវភាពកម្មករនិងអ្នកបច្ចេកទេសដែលកំពុងបំពេញការងារនៅកំពង់ផែផែនការអភិវឌ្ឍនៅពេលអនាគតរបស់កំពង់ផែទៅនឹងគោលនយោបាយយុទ្ធសាស្ត្របញ្ចកោណដំណាក់កាលទី1របស់រាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋសភាក្នុងឱកាសនោះផងដែរឯកឧត្តមអ៊ុំសិរិទ្ធក៏បានជម្រាបអំពីការអនុវត្តយ៉ាងខ្ជាប់ខ្ជួនរបស់គណៈកម្មការក្នុងការបំពេញមុខងារស្នូលទាំង3របស់ព្រឹទ្ធសភាជាពិសេសមុខងារតាមដានការអនុវត្តច្បាប់និងមុខងារផ្ដល់ព័ត៌មានដែលតម្រូវឲ្យគណៈកម្មការផ្ដល់នូវព័ត៌មានជាក់លាក់ត្រឹមត្រូវសម្រាប់សភាក៏ដូចជាសាធារណជននិងរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលក្នុងគោលដៅសម្រេចបាននូវស្ថិរភាពវឌ្ឍនភាពនិងកំណើនសេដ្ឋកិច្ចជាតិ